ពីដំបងគេតាំងខ្លួនជាមនុស្សល្អគេធានាស្មោះសរឲ្យខ្ញុំលងចិត្តគេតែងតែតាមការពារមកថែឲ្យខ្ញុំបាក់ស្រឹមខ្ញុំស្រឡាញ់ហើយអានិនក៏ជ្រើសរើសគេដោយគ្មានលក្ខខណ្ឌពេលបានក្បែរគេធ្វើឲ្យខ្ញុំសំណាគេធានាអះអាងនិងស្រឡាញ់ខ្ញុំគេថាចង់ឃើញខ្ញុំសើចរីករាយមិនឲ្យខ្ញុំយំតែពេលនេះខ្ញុំក្រៀមក្រំព្រោះគេផ្ដាំប្រែគេចាប់ផ្ដាំប្រែពេលដែរខ្ញុំស្រលាញ់គេនិយាយច្បាស់ជាមួយខ្ញុំសិនមកហើយហាមកិច្ចតាណាបើនេះហិងកិច្ចណាខ្ញុំខឹងខានទេនិយាយមកនេះមកខ្វល់មួយខ្ញុំទៅអីអ្នកដែលនេះធ្វើខ្វល់គឺអាលោកប៉ូលីសអ្នកនោះមើលទៅនេះមានក្តីសុខមានស្នេហាញាមញាមស្អីហ្នឹងពេលនៅមួយគេវាខុសពីពេលនៅមួយខ្ញុំវាមានតែភាពក្តៅក្រហាយនឹងឈប់អូខ្ញុំយល់ហើយនេះនេះចង់និយាយពីលោកបេហាហ្នឹងមែនហើយម៉េចវាទៅស្អីនេះដែរណាបានជាមកខឹងឆេះឆាបែបហ្នឹងឬនេះប្រច័នទៅវិញខ្ញុំប្រច័នខ្ញុំផាយជាលងស្រឡាញ់នាងឯងខ្ញុំអត់ពេញចិត្តខ្ញុំអត់ត្រូវការណាគេមកនៅក្បែរនេះខ្ញុំធ្វើចិត្តអត់បានពេលតែឃើញមនុស្សប្រុសផ្សេងមកនៅក្បែរនេះអញ្ចឹងប៉ណ្ណឹងច្បាស់អត់មកនឹងតែនិយាយស្អីគេណាខ្ញុំមិនស្ដាប់ច្រឡំទេមែនអត់អខ្ញុំយល់ហើយនេះនេះចង់និយាយពីលោកបេហាហ្នឹងមែនហើយម៉េចវាទៅស្អីនេះដែរណាបានជាមកខឹងឆេះឆាបែបហ្នឹងឬនេះប្រច័នទៅវិញខ្ញុំប្រច័នខ្ញុំផាយជាលងស្រឡាញ់នាងខ្ញុំអត់ពេញចិត្តខ្ញុំមកត្រូវការណាគេមកនៅក្បែរនាងខ្ញុំធ្វើចិត្តអត់បានពេលតែឃើញមនុស្សប្រុសផ្សេងមកនៅក្បែរនាងអញ្ចឹងប៉ណ្ណឹងច្បាស់អត់ឡាប់ឡាប់មនុស្សឈួតនេះនិយាយហើយផងអត់ចាប់ចង់ចាប់បានពួកអាអ្នកស្ដាប់នេះឆោះហៀហាមនេះឯងទៅកើតឈួតហ្នឹងបងតាមពូយើងតាមស្រួលបើថ្ងៃវិញចង់ស្លាប់ច្បាស់កុំស្រែកគេដល់ស្រែកបញ្ញាឯងសាប់លេងលំដាប់ដល់ឡើងអាអ
អខ្ញុំយល់ហើយនេះនេះចង់និយាយពីលោកបេហាហ្នឹងមែនហើយម៉េចវាទៅស្អីនេះដែរណាបានជាមកខឹងឆេះឆាបែបហ្នឹងព្រឹកនេះប្រច័នទៅហេខ្ញុំប្រច័នខ្ញុំមិនផាច់ជាលងស្រឡាញ់នាងខ្ញុំអត់ពេញចិត្តខ្ញុំអត់ត្រូវការអ្នកគេមកនៅក្បែរនាងខ្ញុំធ្វើចិត្តអត់បានពេលដែលមានមនុស្សប្រុសផ្សេងមកនៅក្បែរនាងប៉ុណ្ណឹងច្បាស់អត់អូខេខ្ញុំទៅរកសូយ៉ាពេញចកាយអត់ឃើញនាងទេមិនបានឃើញគាត់ដងនាងមកផ្ទះលឿនណាតែថ្ងៃនេះអត់ឃើញនាងទេខ្ញុំសួរកម្មករនៅចកាគេថាឃើញនាងដើរទៅក្រោយចកាហើយក៏បាត់ដល់ហើយសូយ៉ាទៅក្រោយចកាទៅអីខ្ញុំសួរបងបានត្រូវមុននឹងបងបានជុំនាងអត់គឺជុំតែខ្ញុំបានចេញពីនេះមុនហើយចង់លោកបើហាគេនិយាយជាមួយសូយ៉ាហើយក៏ចេញទៅបាត់ទៅតែបាត់ភ្លៀងសូយ៉ាក៏ត្រូវបងភ្លៀងខ្ញុំបារម្ភណាស់ខ្លាចតែមានគេចូលទៅបាត់សូយ៉ាដល់ចកាឥឡូវទៅសួរកម្មករសិនណាខ្ញុំទៅជាមួយដែរជួបគ្នាទេតាស្រីវាបាក់ស្លាប់យើងគឺតានាងមានរឿងច្រើនដែលត្រូវនិយាយពួកយើងគឺពួកឯងទៀតទេនេះពួកឯងចង់តាមចង់កម្មចង់ពីយើងដល់ងប់មែនហ៎មែនហើយបើនាងមិនស្លាប់ក៏យើងមិនព្រមឈប់ដែរវើយយើងថាយើងមកចរចាគ្នាវិញទៅណាអ្នកជួពួកឯងមកគេឲ្យពួកឯងប្រមាណណាប្រាប់យើងមកយើងហ៊ានឲ្យលើគេឲ្យឯងទៅទៀតឯងចង់មកប្រមាណប្រាប់មកប្រាប់ហើយថាយើងណាទៅទទួលលុយតែពីម្ចាស់ម្នាក់គាត់ហើយបើនាងស្លាប់គេព្រមបកលលុយឲ្យយើងរាប់ម៉ឺនដុល្លារហើយគេក៏បានទទួលដំណែងពីនាងដែរខំតាឯងនិយាយចេញមកណាយើងនៅបាត់អីថាជាសមាជិកក្នុងគ្រួសារយើងមែននេះប្រាប់មកថាជាពីណាគេនាងដឹងច្បាស់ហើយថាអ្នកណាចង់ឲ្យនាងស្លាប់ជាងគេបងអស់នោះគឺបងស្រីទី2យើងមែននេះហ៎កុំចង់ដឹងសែនពេកបើនាងដឹងក៏គ្មានជីវិតរត់ដែរបុយអអត់ឆ្លើយតែគ្មានជីវិតហូរហើយតែមកនយើងងាប់នេះឯងជួយបបាត់ការសង្ស័យយើងតិចមកថាអ្នកណាគេដែលចង់ឲ្យយើងងាប់ជាបងស្រីទី2យើងឬក៏ជាបងរចនាហ៎បានហើយជិះចិត្តតែក្រៅហើយតែចាំទួមជីហើយឯងទៅតែនិយាយពីលួយបានច្រើនបុយព្រោះយើងមានរបស់ឡងដែរតោះទៅចរចាសិនណាបុយគឺបងពិតមែនបងច្បាស់ជាបានជួបខ្ញុំខានទេបងរចនាសូយ៉ានាងនៅណាគឺខ្ញុំក៏មិនដឹងដែរខ្ញុំក៏មិនដឹងដែរតែតាមផ្លូវដែលពួកវាចាប់ខ្ញុំមកខ្ញុំដូចជាឃើញថាជាផ្ទះចាស់ដូចជាបោះកម្មកតកចោលផ្ទះចាស់ចាញ់មកពីចកាប្រហែល20នាទីបាត់ស្ដាំមានតែមួយទេផា20នាទី
មានអីកត់សកលចឹងទៀតអត់អូខេអូខេខ្ញុំយល់ហើយសូយ៉ានេះស្ងៀមកុំបិទទូរស័ព្ទឲ្យសោះកុំឲ្យទូរស័ព្ទបិទលឿនចាចាចាខ្ញុំយល់ហើយខ្ញុំយល់ហើយឯមលើកឬមួយចង់ឲ្យយើងដោះលែងស្រីម្នាក់នេះនេះទេមលើកមានការអីបញ្ជាយើងតើយើងមលើកជេរយើងស្រីម្នាក់នេះបិទឈួតមែនឬតានាងចង់ស្លាប់ផងស្រីនេះខ្លាំងណាស់មើលយ៉ាងម៉េចយ៉ាងម៉ាត្រាំចោលណាយើងធ្វើមិនបានទេបើនាងនោះគេចង់បានពាក់ហ៊ុនធំធ្វើឈួតទៅហើយហាហើយត្រូវចាំថាពូនេះចំនួនវាក៏លេខកន្លោចច្រើនណាស់បើយើងសម្រាប់នេះនេះវាវោវាដឹងប៉លីសធ្វើស៊ីយើងត្រូវតែបានលុយសិនហើយឲ្យលឹះពីការចោះចាក់ដំបងចាំយើងសម្លេះនាងនេះចោលណាពូអាចងងលងងស្អីនេះចោះស្រាប់ទេពូអាចស្រាប់យើងបានទេយើងថាណាពូអាចចាញ់បោកបងស្រីយើងហើយជាងថាពួកឯងនេះសម្រាប់តាំងយើងវិញទៅសម្រាប់ស្អីបានទាំងលុយហើយពួកឯងក៏អាចរួចខ្លួនបានដែរណាយើងមានលុយយើងមានទ្រព្យសម្បត្តិយើងក៏មានមរតកច្រើនដែរបើពួកឯងដោះលែងយើងយើងសន្យាថាយើងនឹងឲ្យលុយពួកឯងច្រើនជាងមកស្រីយើងឲ្យពួកឯងទៅទៀតណាពួកឯងក៏មានលុយចាយមកអស់ហើយពួកឯងក៏បាច់ជាប់ទោសដែរតែអញ្ចឹងមកយ៉ាកុំចាញ់បោកស្រីម្នាក់នេះណែនាងនាងឯងគិតថាពួកយើងល្ងងជឿតាមនឹងឯងមែននាងឯងអាចលេងល្បិចកថាបានបើយើងព្រមតាមនឹងឯងនាងទៅប្តឹងប៉លីសមកចាប់ពួកយើងបើនាងស្លាប់យើងវាស្រួលចិត្តជាងអាយស្រួលស្អីហាអូអញល្ងងកែប្រែមិនបានសោះហ្មងល្ងងហោលេខដាក់គ្មានហ្មងបើពួកឯងស្លាប់យើងបាត់ពួកឯងដឹងរឿងហ្នឹងហើយពួកឯងក៏ស្គាល់អ្នកដែលនៅពីក្រោយរឿងហ្នឹងដែរពួកឯងគិតទេថាបងស្រីយើងឲ្យពួកឯងរស់នៅស្រួលហាគេនឹងហោពេលសម្រាប់ពួកឯងចោមកានទេល្បិចអ្នកចំណុយនេះពួកឯងស្គាល់អត់ហេបានមកថ្ងៃយោចង់ម៉ាញ់មែនទេម៉ាញ់មកបើយើងងប់បាត់ពួកឯងក៏គ្មានបានស្អីដែរបានមកនេះដល ណាពួកអាលងងមកពួកឯងមិនព្រមទទួលការចរចាមួយនេះទេថ្ងៃក្រោយទៅពួកឯងអាចចប់កថាបានទេណាបាត់មកយើងសហការជាមួយបងនាងច្រើនហើយអញ្ចឹងបងនាងគ្មានថ្ងៃធ្វើអញ្ចឹងទេអញ្ចឹងពួកឯងចាំមើលទៅថាបងយើងហ៊ានធ្វើក្អន់
មកលឺវិញពួកវានៅក្រៅដឹងនិយាយគ្នាពីអីហ្នឹងសំណងនេះដែរមាននេះមកខ្ញុំខ្ញុំយ៉ាំកានទេនេះមិនខ្ញុំនៅក្បែរខ្ញុំមកនេះមិនគួរថ្នាក់តាមជីតាមនេះឡានខ្ញុំទុកនៅនៅឆ្ងាយ5គីឡូតាមខ្ញុំណាចៃរ៉ាងអត់ចាប់ឡើយតែយ៉ាងម៉េចនឹងបានហើយស្រីនេះវាចំមែនវាមិនទាន់តាឆ្ងាយទេឆាប់តាមវាទៅនាងនោះបានប្រាប់ថាចាំបានវាសម្រាប់វាចោលទៅអើតាវ៉ៃចាំទៅព្រមតិចទៅណាព្រមតិចទៅណាអូតាណានេះឆាប់រើម្ដងនេះនាងឯងមានអ្នកកំដរស្លាប់ហ៎ឆាប់ដល់ឯងចានេះយេដូចជាស្រួលពេកទេដឹងហ៎វិញឲ្យជំរឿហើយបាយចេញទៅយើងធ្វើឲ្យតែនាងនេះនៅទីនេះព្រោះគោដល់របស់យើងមិនមែនជាឯងតែជីនាងតែបាយទៅគ្រូគាត់ឯងដឹកបាក់ទៅមួយវិញដេកចាំយើងគ្មានថ្ងៃនឹងមានគ្រោះថ្នាក់ច្បាស់ខាត់នឹងឆាប់រត់អត់ទេមករត់ទាំងអស់គ្នានឹងឈួតទេអ្នកដែលពួកយើងចង់ស្លាប់មែនខ្ញុំនឹងអត់ទេនឹងជាមួយគ្នាតែគាត់តែជាមួយគ្នានឹងនឹងមកខ្ញុំមានគ្រោះថ្នាក់ខ្ញុំកុំឲ្យនឹងមានគ្រោះថ្នាក់ដែរចង់ទៅតែទាំងអស់គ្នានៅរឿងនោះជីវិតខ្ញុំគ្មានតម្លៃដូចនឹងនេះជីវិតនេះគ្មានតម្លៃសម្រាប់ណាខ្ញុំដឹងតែនឹងមានតម្លៃសម្រាប់ខ្ញុំណាអាយផៃម៉ាណោះអញ្ចឹងទៅលេងឋានរត់ទាំងពីរនាក់ទៅបាយហ៊ានប៉ះនឹងប៉ុនចោកដៃគ្នាឯងក៏ស្លាប់ដូចគ្នាចាប់ឯងលឹតឯងលើមុនទៅកុំបានអញ្ចឹងយកដោះដូរគ្នាបានយ៉ាអូអេបិជិងអើរត់ជំទីនីលឿនណាអូមិនចេះអូនីមកណាយនណែនៅសុខខ្ញុំទៅស្អីទៀតខ្វាយខ្លួនឯងខ្លះមើលនីឆាប់ទៅមុនណា
ពួកវាត្រឡប់មកវិញហើយឆាប់ទៅនេះនិយាយឈ្មោះស្អីណានេះលបលាពេញខ្លួនប៉ុណ្ណឹងហើយហើយក៏លបដោយសារខ្ញុំណាខ្ញុំទៅណាចាំខ្ញុំនាំនេះទៅប៉ែនអូយស្រីល្ងងម៉ែនេះខ្ញុំវាល្ងងតែនាងនឹងក៏អញ្ចឹងដែរទៅរងគ្រោះជាមួយខ្ញុំធ្វើស្អីហ៎ខ្ញុំធ្លាប់ប្រាប់ឯតាថាជីវិតខ្ញុំអាចស្លាប់បានតែនាងអាចស្លាប់បានខ្ញុំនឹងការពារនាងដោយជីវិតខ្ញុំផ្ទាល់ខ្ញុំមិនអាចឈមមើលនាងមានបញ្ហាអីបានទេដឹងហើយដឹងហើយដឹងហើយអូបែបានយកគ្រាប់ចាញ់ហើយចាអរគុណនេះណាគ្រូលីសនចាសេចក្ដីនេះពួកឯងមានធ្វើអីនឹងនេះឈ្កួតទេអត់បារម្ភពីខ្លួនឯងមកសុខខ្ញុំទោះស្អីអែស្មោះថានេះមានសមត្ថភាពអីអត់ខ្ញុំមិនកាស្អីទេពួកវាមិនធ្វើស្អីខ្ញុំទេឡើយចាំចាំថ្ងៃនេះទៅកុំតាណាតើតើនៅក្បែរបែបខ្ញុំលឿនខ្ញុំចង់ការពីនាងខ្ញុំចង់ការពីនាងតាមអ្នកគាត់ខ្ញុំនៅក្បែរបែបនេះជិះខ្លួនទៅអរិយកាត់អីបានមកមានសភាពអត់ដល់ខ្ញុំមកបានកាត់អីពីមកផាកុំប្រាប់ខ្ញុំដល់សារតានាងចិត្តខ្លួនហ្នឹងបានងផាខ្លាចជាអញ្ចឹងម៉ែនឯងដល់សារយើងយ៉ាងម៉េចបានណាខ្ញុំថាចូលផ្ទះសិនហើយចន្ទ្រាមកទីនេះទៅអីគឺខ្ញុំមករកមកផាហ្នឹងឯងបើបារម្ភហ្នឹងក៏មើលថែទៅនេះនេះផាខ្ញុំទៅតាមពេញឯងនៅតាមពេញទៅធ្វើអីនេះកំពុងជួបគ្រោះថ្នាក់មិនទៅអត់ទេខ្ញុំត្រូវទៅទៅចាត់ការមនុស្សខ្លះសូយ៉ាហើយនាងទៅទៅណាចាំអូនចំណាក់មើលថែបងពេញចិត្តអត់ទេនឹងពេញចិត្តចឹងឯងចង់បានអីអត់ចង់នឹងគេប្រាប់ខ្ញុំអស់ហើយថាបងអ្នកបញ្ជាវាតែស្លាប់ខ្ញុំម៉េចចោលស្លាប់ណាមែនមកមិនចោលមកជាមួយគ្នាមកលាក់ក្បាលធ្វើស្អីហ៎នេះឈួនចាប់លេងទៅម៉េចខ្លាចងាប់ដែរហ៎ចុះបែរតែខ្ញុំទៅស្លាប់ខ្ញុំបែរចេះស្លាប់ខ្ញុំតែសុំតនេះព្រោះថាខ្ញុំមិនងាប់ដូចស្អីដែលបងចង់បានទេបើជាទៅត្រូវនេផាទៅវិញខ្ញុំប្រាប់ណាហាមធ្វើស្អីប៉ះពាល់គេទៀតសោះបើសិនជាគេមានគ្រោះថ្នាក់ស្អីទៀតបងងាប់ខ្លាំងតែខ្ញុំខានទេណែអីនិយាយស្អីណាយើងមិនបានធ្វើទេណាទោះបីជាយើងសពឯងតែពីអ្នកដែលនិយាយយើងមិនដឹងថាណាគេទេកាម៉េចបញ្ជូនគេតកតែច្រើនពេកដល់ថ្នាក់ភ្លេងមកគេតកមែនហេច
ាំទុកឲ្យច្បាស់ក្នុងខួរក្បាលបងទោះបងប្រឹងធ្វើខ្លួនថោកទាបប៉ុណ្ណាក៏បងគ្មានថ្ងៃបានស្អីពីខ្ញុំទៅដែរបងបានត្រឹមតែកំតិកលុយដែលបងទទួលបានតែប៉ុណ្ណោះមនុស្សថោកទាបដូចបងមិនខុសស្អីពីសត្វចកទេដែលខំសម្ដែងខ្លួនឯងធ្វើស្ដេចក្នុងព្រៃតែចុងក្រោយក៏បានត្រឹមតែជាឆ្កែតែប៉ុណ្ណោះឯងហួហេតុពីហើយនេះសុចណាប៉ុណ្ណោះវានៅស្ដៅផងសម្រាប់ស្អីដែលបងធ្វើដាក់ខ្ញុំកន្លងមកខ្ញុំដឹងណាថាមនុស្សដូចបងនេះលែងផ្លូវច្បាប់វាមិនងាយទេខ្ញុំគល់ណាតែលែងផ្លូវងឹតដូចបងដែរតែខ្ញុំធ្វើទេព្រោះស្អីដឹងអត់ព្រោះថាបងមិនគ្មានស្អីខ្ញុំទៅដាក់មកវិញទេត្រឹមអាកំតិកលុយ 10% ត្រឹមអាកំតិកលុយ 2% 10% ខ្ញុំមិនចង់បានទេខ្ញុំមិនលើកចុងក្រោយណាកុំពាក់ព័ន្ធជាមួយខ្ញុំទៀតឯសោះគេនិយាយបែបហ្នឹងប៉ាត់មែនទេមែនអត់សូយ៉ាបានអញ្ចឹងមែនរចនាមគូណាធ្វើដល់ថ្នាក់ហ្នឹងឯងរឿងគ្រប់យ៉ាងដែលកើតឡើងទៅលើសូយ៉ាគឺសុទ្ធតែជាស្នាដៃរបស់រចនាទាំងអស់ឯងបងថាកុំតន់អាម៉ៃណាព្រោះយើងអត់មានផតតាំងអីដែលចောက်លើរចនាបានទេតែបងក៏ឃើញថារចនាស្អប់សូយ៉ាប៉ុណ្ណាពីមុនខ្ញុំជឿទេណាថាជាស្នាដៃរបស់រចនាខ្ញុំគិតថាជាស្នាដៃរបស់អ្នកផ្សេងដែលសាងរឿងឡើងដើម្បីឲ្យបងប្អូនយើងនេះបែកបាក់គ្នាតែពេលនេះខ្ញុំជឿថាជាស្នាដៃរបស់នាងនេះបងគិតថាខ្ញុំជាអ្នកធ្វើពិតមែនទេរចនាតាមអ្វីដែលសូយ៉ានិយាយមករឿងវាជាប់ពាក់ព័ន្ធជាមួយទាំងអស់ហ្នឹងនាងនេះវាស្អប់ខ្ញុំវាចោទខ្ញុំមានអីចម្លែកសូយ៉ាយើងមិនបានដឹងរឿងដែលឯងនិយាយយើងមិនបានពាក់ព័ន្ធហ៊ានធ្វើហ៊ានទទួលខ្លះតើណាកុំអន់ខ្លាំងពេករចនាឈប់ហើយណាយ៉ាងណាសូយ៉ាក៏ជាបងប្អូនរបស់ពួកយើងនេះឯងចង់ឃើញបងប្អូនខ្លួនឯងជួបគ្រោះថ្នាក់អីមែនទេខ្ញុំសប្បាយចិត្តខ្ញុំសប្បាយចិត្តបើសូយ៉ាវាមានគ្រោះថ្នាក់តែខ្ញុំមិនបានធ្វើខ្ញុំមិនបានដឹងរឿងនេះបើឯងមិនដឹងចុះទៅណាជាអ្នកធ្វើឈប់ទៅណាខ្ញុំមិនមែនអ្នកធ្វើឯងជាពួកបងនោះអីរចនាឯងមានឈាមព្រោះដាក់ពួកយើងឯណាពួកបងកំពុងតែលេងល្បិចស្វាស៊ីបាយតែលៀបមាត់ប្រពេសូយ៉ាយើងគិតថាឯងមិនល្ងងដល់ថ្នាក់មើលមិនដឹងទេណាអ្នកដែលស្អប់ឯងឯងគិតថាមានតែយើងឯងដែលចំណានឯងដែលឯងបានភៀសហ៊ុនដល់តែ 40% ហើយនឹងមរតកទាំងអស់ទៀតនេះគឺពួកគាត់ខំណាស់ដើម្បីក្រុមហ៊ុននេះឯងគិតថាគាត់នឹងឲ្យឯងសោយសុខដែលងាយឯតែពួកយើងមិនដែលចំណានសូយ៉ាដូចជាឯងណាមាត់មិននិយាយតែក្នុងចិត្តកំពុងធ្វើក៏ថាបានដែរសូយ៉ាឯងចាំតើមើលចុះណាថាបងស្រីបងប្រុសដែលឯងគិតថាល្អនេះចរិតពិតវាបែបណាមរតកឲ្យនឹងភាពមានបានអាចធ្វើឲ្យមនុស្សកែប្រែចរិតបានគ្រប់ពេលសូយ៉ាបងមិនដែលគិតអញ្ចឹងទេណាមែនណាសូយ៉ាកុំគិតច្រើនពេកជួនកាលរចនាគេអាចខឹងទើបគេនិយាយភ្លាមដាក់បែបនេះណាពេលខ្លះសម្ដីមនុស្សប្រេះផ្ដាំងក៏អាចយកចិត្តការបានដែរណាមានរចនាកំពុងតែសាងរឿងអាក្រក់ឲ្យពួកយើងឯណាអីទេណាកុំរំពេចអីណានៅល្អតែងតែជួបរឿងល្អហ្នឹងនេះមិនអីទេមែនទេ
ខ្ញុំលើតែដឹងភ្លាមខ្ញុំក៏មកភ្លាមតែម្ដងខ្ញុំអីតែការដែលខ្ញុំហៅលោកមកទីនេះព្រោះខ្ញុំចង់រកតាមច្បាស់ពីរឿងនេះដែលតាមស្លាប់ខ្ញុំអូខេសងស្លាប់ខ្ញុំព្រោះតែចង់បានពីហ៊ុនប៉ិនមែនឬក៏អត់ហើយលោកជឿជាក់បានមិនថាអ្នកដែលតាមស្លាប់ខ្ញុំមានតែបងរចនាតែម្នាក់ស្ដាប់ខ្ញុំណាឥឡូវនេះជីវិតអ្នកនាងកំពុងតែជួបគ្រោះថ្នាក់ខ្លាំងមនុស្សគ្រប់រូបដែលពាក់ព័ន្ធជាមួយនឹងម្ដាំមរតកនិងពីហ៊ុនទាំងអស់គឺមានចំណែកក្នុងការតាមដានទាំងអស់ព្រោះអីអាចកំបាំងនៅក្នុងម្ដាំមរតកបានបាយធ្លាយហើយអញ្ចឹងគ្រប់គ្នាគឺនាងពួកដែរតែម្នាក់គត់គឺសម្រាប់តែនាងពេលដែលនាងស្លាប់ម្ដាំមរតកនឹងត្រូវបាយចែកជាថ្មីដូច្នេះដំណាក់កាលនេះអ្នកនាងត្រូវតែមានសមត្ថភាពរហូតដល់ថ្ងៃប្រកាសតែងតាំងជាផ្ទៀងក្រុមហ៊ុនជាមុនសិនចុះប៉ាប៉ាណែណែមកខ្ញុំមកទីនេះលោកប្រុសធំក៏បានតាក់ទងមកខ្ញុំដែរគាត់មានសមត្ថភាពទេប៉ុន្តែគាត់នៅសម្រាប់ជាបាសិនគាត់តាមដានថាមនុស្សដែលគាត់ទុកចិត្តបានគឺមានតែលោកផាទេដែលអាចជួយការពារអ្នកនាងបានសម្រាប់ខ្ញុំខ្ញុំក៏ទុកចិត្តលោកផាដូចគ្នារូបរយៈពេលដែលអ្នកនាងនៅជាមួយគាត់គឺអ្នកនាងមានសមត្ថភាពខ្ញុំជឿថាអ្នកនាងច្បាស់ជាយល់ក្នុងហ្នឹងចាខ្ញុំយល់ហើយអំពេសិនអូខេអញ្ចឹងចាំខ្ញុំចាប់ clear វាហើយចាំមកដោះស្រាយពួកយើងបានទេនេះអូខេនិយាយទៅសំមួយសូយ៉ាមែនអត់ទេខ្ញុំស្មានថាបងទៅតាមសូយ៉ាឯតាខ្ញុំបារម្ភពីសូយ៉ាមិនគួរមានរឿងចេះចំចេះហើយចឹងសោះនេះសំណាងអីដែលមានបងនៅក្បែរបើមិនចឹងទេជីវិតសូយ៉ាអាចថាពិបាកកថាបានដែរអ៊ីលីណាកថានាងជួបខ្ញុំយើងសំណាងមែនមែនណាជួបយើងសំណាងបើសិនជាអត់មានបងទេជីវិតសូយ៉ាអាចយកឈ្នះនេះកថាបានណាអ៊ីលីណាកិនចឹងពិតមែនហ៎អូផែនេះបងសួរឲ្យចម្លើយចម្លើយមែននេះបងមានអីលាក់លៀមមែនខ្ញុំថាអលានីតំណុកចិត្តហើយការជិះជាក់របស់សូយ៉ាទៅបងគឺជារឿងពិតណាបងផាបងគឺជាមនុស្សតំណាក់គាត់ដែលជួយនាងហើយនៅចិត្តនាងគ្រប់ពេលដែលនាងមានបញ្ហាបើទោះបីជាពិភពលោកនេះចោលនាងឬក៏គ្រប់គ្នាក្បត់នាងតែខ្ញុំសង្ឃឹមថាម្នាក់នោះមិនមែនជាបងទេណារីណាមើលទៅដូចជាចិត្តសូយ៉ាដែរមនុស្សនៅផ្ទះជាមួយគ្នាជួបមុខគ្នារាល់ថ្ងៃបាទទោះបីជាដបងសូយ៉ាអាចថាប្របាក់បន្តិចមែនតែពេលនេះខ្ញុំឃើញថានាងគ្មានអីគួរឲ្យខ្លាចផងហើយម្យ៉ាងទៀតបងបងនៃចកាក៏ចាប់ដើមស្រឡាញ់ចូលចិត្តសូយ៉ាហើយដែរណាបងផាខ្ញុំថាសូយ៉ាចាប់ដើមជឿជាក់បងហើយណាអញ្ចឹងខ្ញុំសង្ឃឹមថាបងនៅមិនធ្វើអ្នកអសង្ឃឹមទេណាគ្រប់ថាខ្ញុំសុំទៅចាស់រីណាដែលលើគេនិយាយថាកលៈទេសៈបង្ខំមនុស្សអត់កលៈទេសៈឲ្យបង្ខំមនុស្សហើយមនុស្សគ្រប់គ្នាក៏អាចប្រែប្រួលទៅតាមកលៈទេសៈដែរតាមអ្នកនោះមិនជាបងទេណាអញ្ចឹងខ្ញុំគិតថាបងក៏មិនអាចនឹងក្បត់មនុស្សដែលស្មោះត្រង់នឹងបងដែរមែនអត់អញ្ចឹងខ្ញុំទៅសិននេះណា
ួយគ្នាជួបមុខគ្នាហងៃបើទោះបីជាដបងដបងសូយ៉ាអាចថាប្រហែលតិចមែនតែពេលនេះខ្ញុំឃើញថានាងគ្មានអីគួរឲ្យខ្លាចផងហើយម្យ៉ាងទៀតបងបងនៃចការក៏ចាប់ដើមស្រឡាញ់ជឿជាក់សូយ៉ាហើយដែរណាបងថាខ្ញុំថាសូយ៉ាចាប់ដើមជឿជាក់បងហើយណាអញ្ចឹងខ្ញុំសង្ឃឹមថាបងនឹងមកធ្វើអ្នកស្ថាបនិកក៏ខាងខ្ញុំសូមទៅចាប់ក៏មួយទឹកហើយមែននេះទៅដោះគោបងនៅតែឯងជួយញ៉ាំទៅដោះគោបងចាំមកធ្វើអីមិនបាននិយាយចឹងគឺឆ្ងល់ហ្នឹងឯងព្រោះដងការងារអស់ហ្នឹងបងឲ្យអ្នកប្រហែលអ្នកធ្វើឯងថ្ងៃហ្នឹងនឹកឃើញអីបានងាកមកធ្វើខ្លួនឯងចឹងអត់ទៅទីហីហ៎បងចង់នៅមើលថែឯងសិនហ្នឹងណាសូយ៉ាបងដឹងថាឯងឥឡូវហ្នឹងនៅខ្លាច់នៅទីនេះឯងមិនទុកចិត្តណាទាំងអស់សំបីតែបងតែក្នុងនាមបងជាបងស្រីបងចង់ឲ្យឯងដឹងថាបងទាំងបារម្ភទាំងស្រឡាញ់ឯងតដោះកូនមកកៅនឹងឯងញ៉ាំបានណាអត់មានឆ្នាំពុលអមេទាំងអស់ហ្នឹងអរគុណឯងតែអត់ញ៉ាំបាយល្ងាចផងញ៉ាំតដោះកូនអត់ជួលទេសូយ៉ាបងដឹងថាឥឡូវហ្នឹងឯងកំពុងតែនៅក្នុងស្ថានភាពគ្រោះថ្នាក់ខ្លាំងណាតែបងសូមឲ្យឯងទុកចិត្តបងបងក៏ដឹងថាឯងគិតថាបងជាមនុស្សបែបណាតែសម្រាប់បងឯងគឺជាប្អូនស្រីតូចដែលមិនទាន់ធំសម្រាប់បងតែប៉ុណ្ណោះបាទខាងនេះបាទមានអារម្មណ៍អីហ៎ទាំងដែលខ្ញុំបានមរតកភិហ៊ុនទាំងអស់ហើយអមរតកមេទាំងអស់ហ្នឹងវាគួរតែច្បងឲ្យតែអ្នកបានហ៎សូយ៉ាស្ដាប់បងណាហឹងភិហ៊ុនហឹងមរតកបងអត់ខ្វល់ទេបងខ្វល់តែពីស្ថានភាពបងប្អូនយើង14នាក់ឯងបងចង់ឲ្យបងប្អូនយើង14នាក់រួមដៃគ្នាធ្វើកិច្ចការដែលប៉ាផ្ដល់ឲ្យដោយសន្តិវិធីហើយការដែលប៉ាផ្ដល់ការងារឲ្យកាន់កាប់បងដឹងថាប៉ាច្បាស់ជាមានហេតុផលរបស់គាត់ហើយបងមានទីគ្រួសារមានទាំងចំនួនកាន់កាប់ការងារធំបែបហ្នឹងប៉ាច្បាស់ជាគិតថាអាចនឹងផ្ដល់សម្ពាធដល់បងហើយទៅគាត់ផ្ទេឲ្យឯងកាន់កាប់តែបងពេញចិត្តពិតមែនណាដែលគាត់ផ្ទេឲ្យឯងតែបងក៏នៅតែបារម្ភថាឯងលែងបានសុខទៀតហើយណាបងច្បាស់ហើយថាគ្មានអារម្មណ៍ស្អីសោះសូយ៉ាតាំងពីតូចឯងយល់ពីបងហើយថាបងមិនដែលជាចំណែនហើយក៏មិនខឹងឯងដែរបងមិនមែនជារចនាបងគឺជាបងបងគឺជាបងស្រីដែលស្រឡាញ់ឯងចង់ឃើញឯងជានារីគ្នាវិញវាជារឿងដែលបងខំធ្វើតាំងពីក្មេងៗមកហើយដើម្បីផ្សះផ្សាតំណែងតំណងឯងជាមួយនឹងរចនាតែវាគ្មានបានផលអីសោះវាមានតែធ្វើឲ្យរចនាកាន់តែស្អប់ឯងជាងមុនទៀតតែបានណាឈប់ខ្វល់រឿងនឹងទៀតស្អែកនឹងដល់ថ្ងៃដែលត្រូវប្រកាសតែងតាំងឯងជាប្រធានធំហីហឹមផ្សេងផ្សេងទៅបងជាអ្នកដោះស្រាយអូនស្រីបងធំហីទំនួលខុសត្រូវក៏ច្រើនណាស់តែបងជឿតែឯងធ្វើបានណាចាThank you.
ឥឡូវនេះជីវិតអ្នកនាងកំពុងតែជួបគ្រោះថ្នាក់ខ្លាំងមនុស្សគ្រប់រូបដែលពាក់ព័ន្ធជាមួយនឹងម្ដាំមរតកនិងពីហ៊ុនទាំងអស់គឺមានចំណែកក្នុងការតាមដានទាំងអស់ព្រោះអីអាចកំបាំងនៅក្នុងម្ដាំមរតកបាត់បាយធ្លាយហើយអញ្ចឹងគ្រប់គ្នាគឺមានគួរដាក់តែម្ដាំគាត់គឺសម្រាប់អ្នកនាងពេលដែលអ្នកនាងស្លាប់ម្ដាំមរតកនឹងត្រូវបាយចែកជាថ្មីដូច្នេះដំណាក់កាលនេះអ្នកនាងត្រូវតែមានសមត្ថភាពរហូតដល់ថ្ងៃប្រកាសតែងតាំងជាផ្ទៀងក្រុមហ៊ុនជាមុនសិនបានណាមកខ្ញុំមកទីនេះលោកប្រុសធំក៏បានតេតតើរបស់ខ្ញុំដែរគាត់មានសមត្ថភាពទេប៉ុន្តែគាត់នៅសម្រាប់ជាបាសិនគាត់តាមដានថាមនុស្សដែលគាត់ទុកចិត្តបានគឺមានតែលោកផាទេដែលអាចជួយការពារអ្នកនាងបានសម្រាប់ខ្ញុំក៏ទុកចិត្តលោកផាដូចគ្នារួមរយៈពេលដែលអ្នកនាងនៅជាមួយគាត់គឺអ្នកនាងមានសមត្ថភាពខ្ញុំជឿថាអ្នកនាងច្បាស់ជាយល់ក្នុងហ្នឹងហើយខ្ញុំក៏ចង់ឡើងដូចគ្នាណាអាជីវិតខ្ញុំវាមានគ្រោះថ្នាក់គ្រប់ពេលមែនអត់បើខ្ញុំនៅឆ្ងាយពីនេះខ្ញុំគ្មានសមត្ថភាពទេខ្ញុំក៏ព្រមជឿថានេះជាការសំណាងដែលចាំជួយខ្ញុំគ្រប់ពេលនេះផានេះអនាគតនៃគ្រប់គ្រងសម្ព័ន្ធអភិវង្សថ្ងៃនេះជាថ្ងៃប្រជុំសំខាន់ផងហើយមកយើងប៉ុណ្្នឹងហើយចុះមកថ្ងៃបន្តទៀតដល់ពួកយើងសង្ឃឹមអីទៅខ្ញុំថាវានិយាយប្រថុយពេកហើយណាស់ដែលឲ្យមនុស្សមិនគ្រប់ពេលវេលាបែបនេះធ្វើឲ្យមានភាពជឿជាក់លើខ្លួនឯងតិចទៅភាពជឿជាក់វាបាត់បង់តាំងពីដើរចូលផ្លូវនេះដែលគ្មាននេះមកជាមួយមេហោះចុះឥឡូវខ្ញុំនៅទីនេះហើយតាពួកគេកំពុងនៅក្នុងបន្ទប់ប្រជុំកំពុងពិភាក្សាគ្នាថាគួរឲ្យខ្ញុំកាន់តណៃស្អី